បងគួយចាំម៉ាក់មែន? បាទចាប់ដល់ម៉ោងឡាយហើយម៉ាក់ម៉ាក់អត់ទាន់មកទៀត។ អូយក្មួយហ្វូនអីអាំគិតថាយើងសម្រាប់ឡាយមួយថ្ងៃហីអីវ៉ាន់ច្រើនណាស់ណាឲ្យអាំរៀបម្នាក់ឯងមិនហើយ? អត់ទេខ្លាចបាត់មួយម៉ាក់ម៉ាក់អ៊ីអាំជួយចុចតិចណា។ អញ្ចឹងអ៊ីអាំចុចឲ្យណាប៉ុន្តែអ៊ីអាំអត់ចូលឡាយមួយអូនទេណាគឺអត់? ជំរាបសួរថ្ងៃនេះហ្វូនហ្វូនមកឡាយជំនួសម៉ាក់ប៉ុន្តែអត់មាន promotion អីទេណា។ ចាអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងណាពិតជាអត់មាន promotion ពិតមែនប៉ុន្តែខ្ញុំចង់ចែកមេត្តាធម៌ឲ្យអ្នកទាំងអស់គ្នាស្ដាប់។ អ៊ីអាំមករស់ស៊ីនោះគេចំណុចអីហ៎? គេសួរថាម៉ាក់ក្មួយនេះយកកៅអៅណាគេ? អូម៉ាក់អូនយកកៅអៅឲ្យពូសង្ហា។ ឈឺក្បាលម៉េះពីណាគេវាយក្បាលខ្ញុំហ្នឹងអូយឈឺក្បាលដល់ លេងក្តារខ្លួនឯងទៅ។ នេះនេះលោកចង់ធ្វើអីហ្នឹង? អ៊ីគិតអីហ្នឹង? អឺខ្ញុំគេងយូរនៅ? ប្រហែលជា2ម៉ោងហើយ។ 2ម៉ោងអូព្រះអើយទីផុតមកខ្ញុំឡាយរកស៊ីនេះអូយជួយផងអូមើលមុខម៉េះ? បើមើលមុខសម្រាប់សិន កុំខ្លាចចិត្តអីសំបីតាកាពះក៏ខត់គ្នាដែរចាំខ្ញុំទៅឆុងមីអញ។ អត់ទេអត់ទេខ្ញុំខ្ញុំអត់ឃ្លានទេ។ អ៊ីអ៊ីញ៉ាំសិនណាចាំញ៉ាំហើយខ្ញុំជូនទៅផ្ទះព្រោះមេឃដូចជាយប់ហើយ។ អូយនេះអ៊ីអាហ្វូនបារម្ភពីខ្ញុំស្លាប់ហើយអត់ទេខ្ញុំត្រូវលេទៅផ្ទះសិនណាណា។ អូញ៉ាំបដាមើល live បដាទៅញ៉ាំ។ កូនប៉ុនខ្ញុំឆ្លាតដល់ហើយគេឆ្លាតគួរឲ្យស្រឡាញ់មិននឹកស្មានថាគេធំមុនអាយុបែបនេះសោះ។ អូហ្វូនគេឆ្លាតដល់ហើយហើយឥឡូវគេអាយុប្រហែលនេះ? គេអាយុ12ឆ្នាំវិញ។ អញ្ចឹងអ៊ីកាតាំងពីអាយុ18មកម៉េះអឺហើយប៉ាគេធ្វើអីដែរ? ប៉ាគេស្លាប់បាត់ហើយ។ សូមចូលរួមលេខទៅផងមើលទៅអ៊ីដូចជាហត់នឿយដល់ហើយ។ និយាយចឹង teacher នៅទីនេះយូរនៅ? អឺមួយខែខ្ញុំដាក់ខោអាវបោកគក់នៅកន្លែងអ៊ីសឹងរាល់ថ្ងៃមិនស្រួលខ្លាចជាមួយបោះអ៊ីហ្មងណា។ ព្រះហើយមក10កន្លះហើយនេះខ្ញុំត្រូវទៅផ្ទះហើយណាអរគុណមីមកកំប៉ុងនេះ។ ចាំខ្ញុំជូនទៅ។ តែ អត់អីទេ។ នឹងកើតមានព្រោះថានឹងអូននឹងមកអ្វីក៏ច្រើនជាងស្ងួនអូនប៉ិនខ្វល់ខ្វាក៏ចង់ចូលឲ្យគេសំលឹងបងឲ្យចង់កែវភ្នែកតែមេដូប្រកែកខ្លាចហួកំដែន ហ្វូនមកនេះហើយកូនអត់តចូលគេងទៀតហ៎? ម៉ាម៉ាក់ត្រូវអី? ម៉ាក់មានអីណាអឺពេលម៉ាក់ដើរមកផ្ទះអត់ប្រយ័ត្នក៏ទៅបុកបង្គោលភ្លើងយប់ហើយអឺហ្វូនតាគេនេះណា។ ឈប់សិន។ ហ្វូនមានរឿងអីមែន? ឯងកូនប្រកួតបាល់ទាត់ម៉ាក់ទៅមើលកូនហង។ OK OK ចាំម៉ាក់ទៅធ្វើ fan របស់ហ្វូនណាយប់ហើយតាឆាត់ទៅគេងទៅ។ ចង់ឈរនៅឲ្យឆ្ងាយសុំត្រឹមបេះដូងអាចនៅក្បែរមិនហ៊ានរំ